លោកបានប្រឡងជាប់អាហារូបករណ៍រៀនថ្នាក់វិទ្យាល័យនៅសាលា នេះនៅក្នុងឆ្នាំ ខ្ញុំជាអតីតសិស្សរបស់សាលាអន្តរជាតិសាមញ្ញជាសិស្សដំបូងរបស់សាលាហើយនៅឆ្នាំ 2002 ពេលដែលខ្ញុំបញ្ចប់ការសិក្សានៅប្រទេសតួគីនៅឆ្នាំ ដំណើរដំណើរជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្ននេះមូលហេតុដែលខ្ញុំខ្លាចទៅជាសកលវិទ្យាល័យគឺមិនមែនមួយថ្ងៃទេអញ្ចឹងខ្ញុំចូលបម្រើការតាំងពីតនមានមកណៃអីទាំងអស់ជាសាស្ត្រាចារ្យជាជំនួយកាយអញ្ចឹងទៅបន្ទាប់មកក៏មានជាតំណែងរដ្ឋបាលផ្សេងៗដូចជាវិធានបាតដំងជាព្រឹទ្ធបរិហាយសកលវិទ្យាល័យនេះវា 7 ឆ្នាំហើយតាមរយៈការបម្រើការជាទូនីតិផ្សេងៗនោះប្រហែលជាក្រុមប្រឹក្សាវិបាលគាត់សម្លឹងឃើញថាខ្ញុំមានសមត្ថភាពក្នុងការដឹកនាំ តាំងពីកម្រិតទាបរហូតដល់ខ្ញុំខ្លាចជាសកលវិទ្យាល័យក្នុងឆ្នាំមុននេះហើយខ្ញុំក្រោយបំផុតគាត់ក៏សម្រេចចិត្តតែងតាំងអញ្ចឹងការទុកចិត្តនេះខ្ញុំចង់និយាយទៅលើរឿងសមត្ថភាពដឹកនាំធម្មតានៅក្នុងស្ថាប័នណាមួយក៏ត្រូវមានការទុកចិត្តជាលក្ខណៈថាអាចពឹងពាក់គ្នាទៅវិញទៅមកអីចឹងបាទដោយមានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់គ្រួសារលោកឧត្តមគឺជាសពុកាតាំងពីតូចមកម៉្លេះយ៉ាងណាក៏ដោយលោកចាត់ទុកថាការខិតខំសិក្សាតែនៅក្នុងថ្នាក់មួយមុខគឺមិនគ្រប់គ្រាន់នោះទេកាលនៅវិទ្យាល័យខ្ញុំ នៅតំណែងនេះខាងក្រៅច្រើននេះទៅពេលចាប់ពីការរៀនថ្នាក់ ជាលក្ខណៈស្វ័យសិក្សាធ្វើការស្រាវជ្រាវឯកឧត្តមអញ្ចឹងក៏ប៉ុន្តែ ឧត្តមបានសម្រេចចិត្តចូលធ្វើការងារក្រៅម៉ោងដោយការងារដំបូងនៅទីនោះគឺជាអ្នកលាងចានលោកឧត្តមថាការងារនេះគឺជាការងារដែលធ្វើឲ្យលោកយល់ពីជីវិតកាន់តែច្រើន ហាក់ដូចជាគោលដៅជីវិតខ្ញុំពេលហ្នឹងគឺខ្ញុំចង់ប្រឡូកឲ្យស្គាល់ពីលំបាកជាងនេះតិចបាទអញ្ចឹងខ្ញុំសម្រេចចិត្តទៅធ្វើការបន្ថែមក្រៅពីការរៀនគឺធ្វើការជាអ្នកលាងចាននៅកង់ទីនរបស់សាលាគិតជាម៉ោង 7 ម៉ោង 6 ម៉ោង 7 ម៉ោងអញ្ចឹងតែខ្ញុំកាប់មានការងារច្រើនប៉ុន្តែដោយសារចង់ស្វែងយល់ថាតើការងារហ្នឹងវាពិបាកយ៉ាងម៉េចចឹងក៏ទៅដាក់ដំបងខ្ញុំសុំធ្វើអ្នកលាងចានបាទអញ្ចឹងខ្ញុំលាងចាននៅសាលាហ្នឹងប្រហែលជា กราบิกาบรรจับการศึกษาขณะบัณฑิตเอาบานมณอายุ30 ធ្វើការពេញម៉ោងបណ្ដាសិក្សាស្រាវជ្រាវនិងសរសេរនិកាយប្រវត្តិថ្នាក់បណ្ឌិតមកខ្ញុំបណ្ដាឲ្យពេលហ្នឹង តែតបីជាមានវ័យក្មេងលោកឧត្តមបានតាំងចិត្តថាក្នុងរយៈពេល អត់នៅពេលឥឡូវខ្ញុំអត់ណាគិតលេងនិយាយត្រង់រាល់ការងារដែលតាក់ធ្វើឲ្យខ្ញុំធ្វើខ្ញុំចង់ធ្វើជាសាស្ត្រាចារ្យខ្ញុំបង្រៀនខ្ញុំស្រាវជ្រវខ្ញុំអីចឹងទៅប៉ុន្តែ ដើម្បីកសាងស្កលវិទ្យាល័យឲ្យកាន់តែមានគុណភាពល្អជាមហិច្ឆតារបស់ខ្ញុំខ្ញុំចង់ឲ្យស្កលវិទ្យាល័យហ្នឹងជាស្កលវិទ្យាល័យមួយជាក្តីសម័យរបស់កូនខ្មែរហាក់បីដូចជាយើងនៅអាមេរិកឬក៏ទូទាំងពិភពលោកយើងចង់ទៅហ្នឹងហើយអញ្ចឹងខ្ញុំចង់ឲ្យសាមញ្ញគឺដោយហាវេតបស់ប្រតិកម្មជាចឹងលោកបណ្ឌិតដេសឧត្តមឯនិយាយបានថាគឺជាសិស្សពូកែមួយរូបដោយលោកបានចប់អាហារូបករណ៍ជាបន្តបន្ទាប់រាប់ចាប់តាំងពីថ្នាក់វិទ្យាល័យរហូតដល់បណ្ឌិតដូច្នេះតើអ្វីទៅជាកត្តាជំរុញដែលធ្វើឲ្យលោកឧត្តមខ្លាចជាសិស្សពូកែយ៉ាងដូចនេះ មនុស្សម្នាក់ៗខ្ញុំជឿថាមាន បានប្រឹងប្រែងអស់ពីសមត្ថភាពរបស់ខ្លួនឯងនឹងបើសិនជាយើងចម្លើយយើងថាអស់ដំណឹងហើយយើងពិតជាខំប្រឹងមែនអីខ្ញុំគិតថាវាអត់មានអីជាបញ្ហាទេព្រោះអីមិនមែនបានន័យថាតតែសិស្សបកាយចេញមកបានមានជីវិតជោគជ័យទេព្រោះអ្នកខ្លះគាត់ហ៊ានគាត់មានទេវីគាត់មានទេស៊ីប៉ុន្តែគាត់ប្រកែកខាងផ្នែកផ្សេងតែតំណងផ្នែកអីចឹងទៅខ្ញុំចាប់ជួងគាត់មានជោគជ័យបែបរបស់គាត់ចឹងទៅអញ្ចឹងខ្ញុំមិនដឹងថាឆ្លើយថាម៉េចគ្រាន់ថាទីមួយពាក្យថារៀនបកាយហ្នឹងវាអាចជាកត្តាធម្មជាតិខ្លះដែរប៉ុន្តែក៏វាអាស្រ័យលើខ្លួនយើងថាយើងមាន ស្មារតីជាសិស្សនឹងថាយើងខំប្រឹងអស់ពីសមត្ថភាពនៅខ្ញុំលើកទៅហោមួយពេលដែលខ្ញុំមាន ខ្ញុំបាន Prang rin office mat pip na. Tapi nyuwun teng tha ha bai doi je an pu ai ke an pa paneh yeung an ta pa paneh. Yeung an mi man dak oi off pi samat pip yeung ai thwe ban. Hai ta pe da khnyum put khluon aeng ai khom rin teng ta latapol chom mi bantop kư ban prasa. ការដំឡើងអំឡុងពេលសិក្សានៅក្នុងប្រទេសតូគីលោកឧត្តមក៏មិនមែនជាសិស្សពូកែដែរតែក្រៅមកលោកក៏ចាក់ផ្ដើមខិតខំអានសៀវភៅនិងទៅបានអាឡ័យជាញឹកញាប់ហើយក៏រួមមានការសិក្សាជាក្រុមជាមួយនិស្ស័តបរិទេសផ្សេងទៀតដែរតទៅពេលអញ្ចឹងទៅនៅក្នុងរយៈពេល 4 ឆ្នាំខ្ញុំចាប់គឺបាន 3 ក្បៀល 6 ទៀតទៅ វិទ្យាអ៊ីនតេលតែ 3 ក្បៀល 6 ជាងនៅសាលានោះគឺស្មើនឹង High Honors មានន័យ អានតើតើនឹងប្រធានបទតំណែងក្នុងអាស៊ីអាគ្នេយ៍ជាដើមហើយជាខែក្រោយនេះខ្ញុំនឹងចេញសភៅមកក្បាលតើតើនឹងទំនាក់ទំនងការបរទេសរបស់ប្រទេសកម្ពុជានៅក្នុងតំបន់នៅក្នុងសកលមិនមែនតែខ្ញុំទៅសេតតែឯងទេខ្ញុំជាអ្នកជួយកែសម្រួលឯងចឹងមាន 3 គាត់ប្រើពាក្យមួយថាយើងកើតមកកូនអ្នកដែលខ្សាត់ខ្សោយអញ្ចឹងទៅយើងប្រហែលជាមិនមានឱកាសមានវាសនា វាអត់មានអីដែលកើតឡើងមកដោយឯងបានទេបើសិនយើង អាស្រ័យទៅលើលទ្ធភាពអាស្រ័យទៅលើសមត្ថភាពរបស់យើងប៉ុន្តែពេលដែលរៀននឹងកុំពឹងផ្អែកទាំងស្រុងទៅលើតែសាលាមកមុខឧទាហរណ៍ថាយើងចង់ខ្លាចជាបុគ្គលជោគជ័យប៉ុន្តែដល់ពេលយើងទៅរៀនយើងទៅតែរៀនចេញពីរៀនមកមិត្តភ័ក្ដិយើងទៅតបបាល់យើងទៅតបបាល់រហូតគេចេញពីនឹងគេទៅលេងហ្គេមយើងទៅហ្គេមមួយគេក្រៅវិញគេទៅញ៉ាំអីយើងទៅញ៉ាំអីមួយគេរហូតចឹងទៅយើងបើសិនយើងធ្វើរឿងធម្មតាយើងមិនអាចទទួលបានលទ្ធផលពិសេសទេមិនចឹងសរុបឲ្យខ្លីមកវិញថាកំណត់គោលដៅជីវិតខ្លួនឯងហើយខំប្រឹងឲ្យអស់ពីសមត្ថភាពមនុស្សដែលខំប្រឹងគង់តែបានលទ្ធផលហើយអ្នកដទៃគេនឹងមើលឃើញ ខ្ញុំសូមអរគុណលោកឧត្តមដែលបានជឿចូលរួមនៅក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃនេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកបណ្ឌិត ទេស ឧត្តមគឺជាសាកលវិទ្យាកាននៃសាកលវិទ្យាល័យសាមញ្ញបាទសូមអរគុណអ្នកផ្សេង